អាហ្នឹងជាមួយ dolphin ទេហើយក៏ដឹងមូលហេតុមកលោកគាត់ប្រងដែលនិយាយបានមិញហ្នឹងប្រងនិយាយបាននេះដល់ខាងណាគាត់ ខាង AIS លោកគ្រូ ហ៎ ខាង AIS ហើយហើយយ៉ាឥឡូវក៏សួរទៅក៏មិនបានលេខ1នេះមកពីណាទេលេខ1នេះដឹងហ៎មកដល់ហើយលេខ1នេះមកពីណាឃើញទេOK លេខ1ដោយសារចូលរូបមន្តកូការ៉េ x បូក sin ការ៉េ x ស្មើ1 OK មកពីកូការ៉េបូកជាមួយ sin ការ៉េនេះទៅវាស្មើ1ចាដាក់លេខ1ទៅណាហើយកូការ៉េកូគុណចូល x គុណ sin x នេះគឺមិនដដែលទេ OK ណែដូច្នេះយើងបានសម្រួលហើយចាប់តាមជំនួសណាវាឡើងជំនួសគូ45មកមកវាឆ្លើយឆ្លើយមក ឬ2លើ2ឬ2លើ2 ដល់ sin 45មក ឬ2លើ2 ដែរដល់គូ45ទៀត ឬ2លើ2 ពីដាក់កូពីចឹងទៅ OK អមួយនេះនៅតែមួយដដែលទេបូកមកបូកដែរគូ45ដែរបានហើយ OK ឬ2លើ2 ទេ sin 45ដែរណាគឺ2លើ2នៅគាត់ហើយបាទអញ្ចឹងអានេះវាដូចគ្នាបូកគ្នាទៅវាបាន2ដងហ្នឹងហើយគេបែងគេដាក់ចូលគ្នាទៅអញ្ចឹងបាន2ដងហ្នឹង OK ចំពោះអារឿង2លើ2ទីនេះណារឿង2លើ2ទីក៏ដាក់ថា2លើ2ការ៉េហើយបានគុណលើ2លើ2មួយដាក់មួយទៀតដើម្បីឲ្យស្រួលគិតបើសេរីអញ្ចឹងព្រោះសេរីអញ្ចឹងស្រួលគិតទេឲ្យវាស្រួលគិតបាទបាទអញ្ចឹងមើលតទៀតមើលគិតលេខណាមើលតន់2សម្រួល2នេះអស់ទៅវាសល់ឬ2នេះបាទយល់ណាបាទនេះឬ2លើការ៉េវាបាន2ហើយនេះបាន4បាទ2លើ4វាសល់កន្លះបាទហើយឬ2លើ2នេះវានៅដដែលយល់ណាបាទអត់តទៀតអាក្រោមម្ដងមួយនេះនៅដែរទេឬ2គុណឬ2វាបាន2ហើយ2គុណ2វា4 OK ហើយគឺគង់ចាំសម្រួលកក្រោយនេះអឥឡូវដល់ដល់នេះឬ2គុណឬការ៉េ2វាបាន2 2រួ2នេះអត់វាសល់កន្លះ OK បាទអានេះគឺសម្រួល2ចោលទៅវាសល់កន្លះហ្នឹងបាទតម្រូវវាបាយរួមមួយវាបាន2បូក1វា2បាទកាលណាចែកប្រភេទគេត្រូវគុណចម្រាស់ OK អញ្ចឹងប្រភេទទី1នៅដដែលចំណែកប្រភេទទី2គេត្រឡប់អភិបាយទៅវាយកអានេះបូកចូលនឹងស្មើ3ចឹងវាយកមកវាបាយវិញតាមបាន OK ដល់មកវាសម្រួលពីនេះចោលទីទៅវាស្មើ1ទៅ3ហើយដែរ បាទលោកគ្រូ ច្បាស់ហើយ ច្បាស់លោកគ្រូ យេខាងកបខាងឆឹងអត់លើកូនកាគាត់បាន លឺលោកគ្រូលឺតា ហើយយ៉ាគឺគាត់យល់ដែរគាត់យល់ដែរ យល់ហើយលោកគ្រូ ហើយចា Yes ឥឡូវចូលដល់ផ្នែក C ហើយណាដល់ផ្នែក C ក៏បានពីទៅទៀតណាបានទៅទៀតខាង ជានៅសម្បុក ទៀតខ្ញុំត្រូវខ្ញុំបានទៀតដែរគ្នា ចាមើលហើយគ្រូ ទៀតទៀតខំហើយនៅក្នុងទៀតចូលផ្នែក C បាទផ្នែក C គឺគេថាតើអនុគមន៍ f ជាប់ត្រង់ x ស្មើ0ឬទេសួរចឹងណារៀនគេសួរមកចឹងឥឡូវនេះគេឲ្យមកប៉ុណ្ណេះឯគេឲ្យឯ x មកស្មើអញ្ចឹងណាយើងចង់ដឹងថាតើវាជាប់ឬក៏មិនជាប់គេត្រូវ មាន limit គេ limit ណាហ្នឹងក្នុងលេខ x ទៅជា0 ណាក្នុងលេខរៀនគេប្រាប់ថាបើវាជាប់លុះត្រាតែវាបំពេញលក្ខខណ្ឌចេះវាបំពេញលក្ខខណ្ឌថា i នៃ0អញ្ចឹងណាត្រង់ x មក0អញ្ចឹងណាត្រង់ មាន0ទេគេយកតែ i មាន0ហ្នឹងគិតលេខកើតឥឡូវ i មាន0គេប្រើមកហើយគេប្រើមកពី2ចឹងបានថាគិតលេខកើតហើយណា i មាន0យើងហើយគេថាតតែអាលីមី x ខិតទៅរក0នៃ i នៃ x ហ្នឹងវាត្រូវស្មើគ្នាជាមួយ i នៃ0ហ្នឹងបានវាជាប់ណាកាលណាគេសរសេរថា limit x ទៅរក0អញ្ចឹងបានថាពលាទាំងឆ្វេងទាំងស្ដាំ0ឆ្វេងក៏នៅហ្នឹង0ស្ដាំក៏នៅហ្នឹងព្រោះបានយើងគេថា x ខុសពី0មានន័យថាពលាទាំងឆ្វេងទាំងស្ដាំOK yes ហ្នឹងអញ្ចឹងបានន័យថាដល់យើងរក limit ទៅវាស្មើជាមួយហ្នឹងបានវាជាប់បើរក limit ទៅអត់ស្មើទេអត់ជាប់ទេណាអត់ជាប់ទេអញ្ចឹងយើងត្រូវគណនា limit ហ្នឹងបាទណាគណនា limit ហ្នឹងមើលតើវាទៅស្មើជាមួយ i នៃ0ដែរឬអត់ហ្នឹងតោះឥឡូវយើងអានេះកាលយើងពិចារណាមើលគិតមើលតែយើងអនុវត្តសាកមើលកុំមើលប្រធានប្រធានកាន់ទៅច្រឡំលេខខុសអីយ៉ាងនេះហើយប្រធានបាននឹងអាគ្នាប្រមុខទៀនអ្នកទាំងអស់គ្នាទៀនប្រធានអូយេគុំច្រឡំខុសណែហើយឡំខុសណែនេះប្រធានគេកន្លែងនេះគឺ 2x ទេ 2x OK 2x ប្រធានហ្នឹងណានេះតែគុំច្រឡំខ្វះលេខ2តោះឥឡូវយើងបានតាមគេឲ្យមកគឺមាន i នៃ0ស្មើនឹង វាលោតឲ្យ បាទប្រកាស OK បាទ ជួយអីគេ OK មាន i នៃ0 ស្មើរូប2 ស្មើនឹង ជួយអាគៀនហ្នឹងដាក់ start វីដេអូគេអូ start វីដេអូយើងចង់ដាក់វីដេអូអត់លឺទេព្រោះអី បាទយើងរកអីគេ ខ្ញុំចូលសុទ្ធ រក limit x ខិតរក0នៃ i នៃ x ចឹងវាស្មើនឹង limit x ខិតរក0នៃអាទាំងអស់ហ្នឹងក៏ណាគឺ sinus x បូកនឹងឬការ៉េនៃ1ដល់កូ 2x លើ sinus x OK เป็นអាហ្នឹងបាទតើជាមើលវាស្មើប៉ុន្មានចឹងក៏អាចលោកសេងងាកមកបន្តិចដើម្បីយក space ឲ្យស្រួលសរសេរបន្តិចចឹងស្មើនឹង limit ពុកតាំងគ្នារបស់ជឿជឿសរសេរអានេះដែរ x ខិតរក0នៃ sinus x បូកនឹង limit x ខិតរក0នៃ sinus x លេខក្រោមនេះOK មើលអត់គ្នាឬការ៉េនៃអានេះមានរូបមន្តវាពេលឆ្លើយ1ដល់ 2x ស្មើអីហេឡូពេលឆ្លើយណាណាឆ្លើយបានណាឆ្លើយ 2 sin ការ៉េ x 2 sin ការ៉េ x បាទ sin ការ៉េអា 1ដល់ 2x គឺស្មើគេ2 sin ការ៉េ x x ហ្នឹងគេហៅរូបមន្តកន្លះមុំបាទហើយ2 sin ការ៉េ x បាទហ្នឹងអឺក្នុងករណីក៏ភ្លេចអាហ្នឹងណាក្នុងករណីភ្លេចតែរូបមន្តហ្នឹងក៏ពិចារណាចេញពីរូបមន្តដែរប្រាំបាញ់មិញកូ 2x ស្មើកូ 2x ស្មើនឹង 1 កការ៉េ x ដក sin ការ៉េ x ស្មើនឹង2 ដក sin ការ៉េ x ណាបានហើយស្មើនឹង2កូការ៉េ x ដក1ឬក៏បើពាក់ព័ន្ធនឹង sin ហ្នឹងវាទៅជាអីគេ1ដល់2 sin ការ៉េ OK ដល់ពេលយើងទាញមកអា2 sin ការ៉េហ្នឹងទៅវាស្មើទៅ1ដល់កូ 2x ហ្នឹងដែរអាហ្នឹងក្នុងករណីផ្លេចគឺទាញចេញពីនោះមកវិញ OK ចឹងតើទៀត ចឹងយក0ចូល sin 0វាស្មើអីក៏មក sin 0 sin 0វាស្មើ0 0 ទេចឹង limit នេះអត់បានចេញមួយទេហើយសិនចឹងអា sin ការ៉េនេះចេញរួចប៉ុន្តែចេញពីរឿងការ៉េវាត្រូវជាប់តម្លៃដាច់ខាតចឹងត្រូវជាប់តម្លៃដាច់ខាត អូ ណែមិនអាចចេញមក sin ទេជាប់តម្លៃដាច់ខាតចឹងបានលើសនិតអីOK យើងត្រូវការសម្រួលសនិតនឹងចោលសម្រាប់បានបើត្រូវសម្រួលសនិតនឹងចោលត្រូវទៅចេញពីតម្លៃខាងបានសម្រួលកើតបានណាចឹងបានគឺសរសេរថាបើ x ខិតទៅរក0ខាងឆ្វេងនោះសនិត x ហ្នឹងជាចំនួនអវិជ្ជមានអញ្ចឹងតម្លៃនៃខាងនៃសនិត x ហ្នឹងវាត្រូវស្មើនឹងមកអីទៅឆ្លើយឆ្លើយកាលណា x ខិតទៅរក0ឆ្វេងនេះនេះប្រហែលនេះ ដក sin x OK ហើយ0ឆ្វេងខាងក្រោមហ្នឹងខាងឆ្វេង0ខាងក្រោមអញ្ចឹងទីនេះចំនួនអវិជ្ជមានបាទទេបើវាអវិជ្ជមានអញ្ចឹងបានន័យថាស្មើនឹងដកសនិត x OK តោះអញ្ចឹងនោះ limit x ខិតទៅរក0ខាងឆ្វេងនៃ f នៃ x វាស្មើនឹងស្អីក៏មកស្មើអីស្មើនឹង ប្រាប់បិទអានេះ limit បិទអានេះ x ខិតទៅរក0នៃដកសនិត x OK គុណនឹងអីគុណនឹងឫស 2 នៅលើអីគេនៅលើសនិត x OK ចឹងក៏សម្រួលនឹងសនិត x ចោលវានៅសល់ប៉ុន្មានវាស្មើនឹងដកឬការ៉េ2 OK ចឹងខាង នេះគេខ្មាស់អ៊ីនធឺណិតចឹង កាលណាទេឥឡូវខាងស្ដាំម្ដងទុកគិតខាងស្ដាំម្ដង គ្រូកន្លែង limit នោះសរសេរផ្លេច x ខិត70ដកហើយគ្រូ OK ផ្លេចដល់ OK yes បាទចឹងបានបើ x ខិតទៅរកបាទ x ខិតទៅរក0បូកម្ដងនោះមិនក៏មិន0បូមានន័យថានេះខាងលើ0ខាងលើ0ហ្នឹងវាបានមកអាស៊ីទៅវាឃើញសញ្ញាអីគេយ៉ាងបូកចឹងស៊ីនឹងសញ្ញាបូកចឹងបានតម្លៃរខាតនៃសញ្ញា x ហ្នឹងវាស្មើនឹងអីក៏ស្មើអីស្មើនឹងសញ្ញា x អត់មានដល់ទេអញ្ចឹងនោះមិននោះ limit x ខិតទៅរក0បូកនៃ n នៃ x វាស្មើនឹង limit x ខិតទៅរក0បូកនៃ x ក៏សញ្ញា x នឹងដាក់វងចោលទៅវិញឬ x 2ហើយលើសញ្ញា x OK ដល់ពេលក៏សម្រួលសញ្ញាចោលទៅមានអសន្តែឬក៏នៃទី2 OK ចឹងក៏សង្កេតមើលទៅស្រីថាដោយតែអីដោយអនៃ0វាស្មើនឹងវិមានខាងស្ដាំណាខាងស្ដាំនេះវាស្មើនឹង2ទៅខាង0ចឹងប៉ុន្តែវាអត់ស្មើជាមួយ limit ខាងឆ្វេងទេចឹងបានន័យថាអនុគមហ្នឹងមិនជាប់ទេចង់ឲ្យស្មើនឹងមានន័យថានោះប្រកបស្មើទាំងអស់នោះអនុគមឯងជាប់ខាងស្ដាំជាប់ខាងស្ដាំតែដាច់ខាងឆ្វេងព្រោះវាអត់ទៅស្មើមួយខាងឆ្វេងទេតែដាច់ខាងឆ្វេងត្រង់ x ស្មើ0ត្រង់ x ស្មើ0ណាជាប់ខាងស្ដាំដោយសារវាស្មើបានមួយខាងស្មើបានខាងស្ដាំទេអាហ្នឹងមិនអាចទៅស្មើខាងឆ្វេងកើតទេព្រោះតម្លៃលេខអញ្ចឹងសន្និដ្ឋានដូច្នេះអនុគម L មិនជាប់ត្រង់ x ស្មើ0ទេ OK ព្រោះវាតែអំខាងទៅហើយនឹងបកស្រាយតែគេអត់ត្រង់ x ស្មើ0ទេ OK។ បាទនេះនេះបកស្រាយតែគេអស់ហើយ លោកគ្រូអានោះថែមឆ្វេងហ្នឹងគ្រូដាច់ខាងឆ្វេង តែដាច់អូយេលេខខាងឆ្វេងលេខឆ្វេងឆ្វេងខាងឆ្វេងត្រង់ x ស្មើ0ទៅឆ្វេងត្រង់ x ស្មើ0 OK នោះអានគុំ f ជាប់ខាងស្ដាំតែដាច់ខាងឆ្វេងត្រង់ x ស្មើ0ដូច្នេះក្រោយមកអានគុំ f មិនជាប់ត្រង់ x ស្មើ0ទេ OK ចាក់ទៅយល់ហើយឬគេសួរថាជាប់មិនជាប់ហ្នឹងនឹងនិយាយពី លោកគ្រូខ្ញុំមានសំណួរ OK លោកគ្រូខ្ញុំមានសំណួរ អើ បាទលោកគ្រូករណីដូចវាអត់មានជាប់កន្លែងដាច់ខាតលោកគ្រូចឹង0ដកហ្នឹងយើងបាច់ចាំកណនីដកហ្នឹងលោកគ្រូ អូយតែដល់យើងគិតឆ្វេងតាមហ្នឹងដោយសារវាជាប់កន្លែងដាច់ខាតទេគាត់ណាបើវាអត់មានកន្លែងខាតទេយើងមានអីទៅរកឆ្វេងស្ដាំហើយគិតយកតែម្ដងទេ បាទលោកគ្រូបាទបាទ ដោយសាររឿងជាប់កន្លែងខាតទេយើងត្រូវវិភាគវាបញ្ចេញពីកន្លែងខាតបើចង់បញ្ចេញពីកន្លែងខាតក៏ស្គាល់សញ្ញាវាមិនបញ្ចេញបាន បាទ Yes. ក៏លោកគ្រូអាចជួយឧទាហរណ៍ពីបើកោសនៅជាប់តម្លៃដាច់ខាតវិញបានអត់គ្រូ អើបើសិនជាកោវិញក៏ណាកោវិញកោវិញនៅខាងសូនហ្នឹងអឺនៅកន្លែងបែសូនហ្នឹងកោហ្នឹងទីចំនួនវិជ្ជមានយ៉ាងនេះអញ្ចឹងកន្លែងខាងកោស្មាកោមកណាកន្លែងខាងមានសូនហ្នឹង បាទ ព្រោះយកជាទោះក៏ជាឆ្វេងក៏បាញ់តកោទៅណាព្រោះតែឆ្វេងបាញ់វិជ្ជមានអស្ដាំបាញ់តកោទៅវិជ្ជមានហើយចឹងកោហ្នឹងគឺវិជ្ជមានយ៉ាងនេះកោវិញ បាទ OK តែវាត្រូវតែបែងចែកនៅនោះវិញក៏បែងចែកនៅកន្លែង90វិញ OK នេះកន្លែង90បើ90ខាងឆ្វេងកូនវិជ្ជមាន90ខាងស្ដាំវាអាចវិជ្ជមានវិញ OK OK គ្រូ ចឹងក៏មកយល់ចំណងតិចទុកមក លោកគ្រូខ្ញុំចង់សួរបញ្ជាក់ថាករណីដែលយើងមើល x 0ខាងដកខាងបូកហ្នឹងវាគ្រាន់តែជាប់លំដាប់ដាច់ខាតរបស់យើងមើលមែនលោកគ្រូ បាទហ្នឹងហើយដោយសារចឹងឯងទៅណាដោយសារយើងត្រូវការសម្រួលស៊ីនេះចោលហើយសម្រួលអ្វីក៏មួយជាប់ដាច់ខាតមួយអត់មានដាច់ខាតសម្រួលតែទេអញ្ចឹងក៏បញ្ចេញវាពីតម្លៃដាច់ខាតសិនហើយចាំបញ្ចេញពីតម្លៃខាតក៏តែស្គាល់សញ្ញារបស់វាបានបញ្ចេញបាន OK ចាយល់ហើយលោកគ្រូ បាទអញ្ចឹងនៅប្រទេសក៏អាចហាត់ធ្វើខ្លួនឯងឡើងវិញណានៅហើយហាត់ធ្វើខ្លួនឯងឡើងវិញត្រូវហាត់ធ្វើឲ្យស្គាល់ឡើងវិញហ្នឹងហើយអារម្មណ៍ហ្នឹងខាងបែបទីគឺឆ្លងយកចេញចំនេះហ្នឹងលេខអញ្ចឹងលេខណាស់ហ្មងដល់ចេញចំនេះតាមមុនដែរទៅទៅឡងដល់ទីបានហ្នឹងក៏ដល់ទីបានដែរខាងនេះហើយដែរដល់ទីបានដែរ បានលោកគ្រូ តទៀតហើយ បានលោកគ្រូ កាត់មកហើយណាមកសុំហើយហើយយកកន្លែងក៏អាចមើលកន្លែងមើលឡើងវិញឃើញហើយ បាទឃើញហើយគ្រូឃើញហើយ ថ្ងៃទី2ក៏ដាក់ review ក្រុមការងារក៏ដាក់ review ឲ្យវិញមានឃើញហើយ ឃើញហើយលោកគ្រូ ក្នុងករណីដែលធ្វើសារដែលឃើញហើយយ៉ាងទៅបើកាលនោះមើលបន្តិចទៅថាគ្រូយល់មិន OK ទាំងអស់គ្នាអញ្ចឹងណាបាទឥឡូវយើងបន្តទៅទៀតអញ្ចឹង នេះចូលទាំងអស់គ្នាមើលនេះនេះក៏ទៅសេត ប្រាប់នេះចុចមើលវីដេអូដែល live រួច www.globallive.asia ក៏ឃើញក៏ឃើញអានេះក៏មើលហ្នឹងក៏មើលហ្នឹងក៏លុបឡើយក៏លុបឡើយយ៉ាងឯងសេ OK ឃើញនេះអានេះ ឃើញលោកគ្រូ ហ្នឹងហើយទាំងអស់គ្នាណាទាំងអស់គ្នាទាំងអស់គ្នាមើលហ្នឹងហើយក៏ចុចមើលណាចុចមើលវីដេអូដែល live រួចចឹងបានយើង live បាន2ថ្ងៃហើយនឹងបញ្ចូលនឹង www.globallive.asia OK តើឥឡូវយើងចូលលំហាត់យើងបន្តផ្នែកលេខ4គឺផ្នែកទេណាគណនាទេវេខាងក្រោមទី4ផ្នែកទេផ្នែកទេគណនាទេវេ OK ក៏អាបុទេ OK y ស្មើ y ស្មើ1លើ x បូកនឹង2លើ x ការ៉េបូកនឹង3លើ x បាននាំឲ្យ derivative ស្មើនឹងក៏សួររូបមន្តតិចអាគ្នា derivative ទៀតទៅចេះរូបមន្តណាបានបានចេះរូបមន្តអាកាសទេណាតែចេះរូបមន្តក៏សួរបន្តិចអានេះ y ស្មើនឹង x ស្វ័យគុណ n នៅពេលដែល derivative ស្មើអី nx ស្វ័យគុណ n ដក1 បាទហ្នឹងគឺស្មើនឹង nx ស្វ័យគុណ n ដក1ស្ដាប់ពុទ្ធប្រានេះ n x ស្វ័យគុណ n ដក1កែងកុំណាក្រោយទៅកុំណាភ្លេចណាកុំណាចាំគេថាភ្លេចពេលចេះសូមកំណាកែហ្នឹងកំណាទៀតណានេះប្រសិនចាស់ធ្លាក់មកដីនេះប្រសិនថ្មីថយមកលេខកំណាមកវាណានេះប្រសិនចាស់ធ្លាក់មកដីនេះប្រសិនថ្មីថយមកលេខហើយអត់មកលេខ OK ហើយក៏សូមអានេះក៏សូមអ្នកទៅហើយ នេះប្រសិនចាស់ ធ្លាក់ដល់ដី នេះប្រសិនថ្មីថយមកលេខ OK ក្នុងករណីគាត់មិនចាំអានេះ1លើ x ស្វ័យគុណ n ក្នុងករណីគាត់អាចចាំលំមុនណាអត់បញ្ហាគាត់សេរីទៅចេះសេរីទៅ x ស្វ័យគុណដល់ n OK គាត់បើមិនចាំអាហ្នឹងតគាត់សេរីទៅហ្នឹងវិញបានន័យថាសេរីទៅរកអានេះវិញតាមបានគាត់តាមបានណាគ្នាយល់គាត់លើកវាឡើងទៅសេរីទៅរកអានេះវិញព្រោះអានេះយើងមានដំណាក់អ្នកចាំចឹងមិនទៅថាមើលគាត់ថាមើល ឃើញ1លើ n ដក1 ដក n x ស្វ័យគុណ n x ស្វ័យគុណដក n ដក1 n ដក1 OK ប៉ុន្តែគេអត់ទុកនិរសន្តគេតម្លាក់ចុះមកក្រោមវិញវាទៅខ្លាយទៅជាដក n OK នៅលើអីដក n នៅលើ ស្វ័យគុណ n បូក1 ទៅជាបូក n បូក1វិញព្រោះតម្លាក់ចុះមកក្រោមទៅដូរសញ្ញានេះវិញណា OK នេះរូបមន្តមួយលើ x គុណ n វាចេញចឹងតែយើងមិនចាំបើយើងត្រូវឆ្លងកាត់ទៅនោះទៅគេយើងចាំគឺគេប្រើយកតែម្ដងពីហ្នឹងទៅហ្នឹងតែម្ដង OK អ្នកគ្នាយល់ហើយ លោកគ្រូ Yes នេះយើងចូលបានមិនចូលបាន ជា49 អឺបានមក អ្នកខ្លះក៏មើលអូឡើយ OK អញ្ចឹងក៏យល់ហើយអត់នេះយល់ហើយក្នុងករណីមិនចាំក៏អាចគិតដូចលោកកើតនៅមិនចាំរូបមន្តនេះយើងគិតភ្លាមភ្លាមមិនបានថាទេអ្វីមួយដែលខ្លួនតាមស្មើអញ្ចឹងទេយើងគិតមិនទាន់ទេយើងត្រូវសេរីឲ្យចូលអានោះព្រោះអានោះវាមានអំណាចអ្នកចាំបាទបានឥឡូវនេះលោកហាត់យើងវាចូលអាហ្នឹងវាចូលអាហ្នឹងអញ្ចឹងចេញមកមិនចឹង derivative ទៅ ដក1លើ x ការ៉េ OK ចានេះ អឺដក ដក ដក4លើ x គីប OK ចានេះ ដក9លើ x គុណ4 4 OK កើនមកលេខណាអាមួយកើនមកលេខយល់ហើយ Yes OK ហើយរូបមន្តយើងមានគាត់ណាគាត់ដែលនៅភ្នំពេញណាណារៀនគាត់ដែលនៅភ្នំពេញគាត់ឈានមកចូលអឺទីស្នាក់ការ Global Line នៅជាប់សមាជិកទីមកយកមកយករូបមន្តនេះក៏ free ឲ្យម្នាក់មួយ OK ហ្នឹងជាងទៅមកលេងតាមមកគាត់ភ្នំពេញគុណក្នុងខេត្តក៏ដោយបាទបានជាងមកភ្នំពេញចូលមកលេងនៅទីស្នាក់ការ Global Line នៅជាប់សាលា TV ហ្នឹងឡើងចូលនឹងចំណងដល់សាលា TV មើលហើយញ៉ាំចូលស្នាមដៃហ្នឹងខ្ញុំជាប់នឹងមកកំណត់សាលា TV ទៅឃើញហ្នឹងទីស្នាក់ការយើងបាទហើយ គ្រូអាចអាចទៅយ៉ងថ្ងៃអាទិត្យពេលព្រឹកបានហើយលោកគ្រូ ហើយរូបមន្តនេះគឺគេមានបញ្ជូនទៅខេត្តខ្លះដែរប៉ុណ្ណាគាត់ណានៅខេត្តដល់មើលកន្លែងណាដែលគេមានហ្នឹងអឺទិញហ្នឹងបាទគេស្អីព្រោះគ្រូទៅសេឲ្យទាំងអស់ប៉ុណ្ណារូបមន្តទេវិញហ្នឹងអ្នកតែមិនទៀងមិនយើងគិតគិតយើងគិតទៅវាអឺនេះរូបមន្តទេវិញហើយនេះទេវិញយើងគិតទៅទេដូចមិនច្បាស់លាស់មិនចឹងទៅលួចមើលទីលួចមើលទៅអូម៉ែអញ្ចឹងដូចយើងអញ្ចឹងម៉ែវាណា OK ឃើញហើយណាគ្រូសេឲ្យទាំងអស់ហ្នឹងសង្ខេបមេរៀនឲ្យស្រួលមើលបន្តិចតិចតិចគ្រប់មេរៀនទាំងអស់មកពណ៌ទេមកមេរៀនគ្រូសេឲ្យតាមពណ៌ទេឃើញហើយឃើញហើយ OK ហ្នឹងចឹងគាត់ណានៅក្នុងពេជ្រទៀតមកតាមមានពេលនេះមកលេងមកទៅមកនៅទីការលេងមិនតិចណាហើយយកហ្នឹង OK តោះឥឡូវមកដល់ទៀតហើយគាត់នៅខេត្តក៏បានជាមកវិញមកចូលមកលេងមកគេគ្រូចេញចូលចូលមួយថ្ងៃនឹងប្រហែលដងនេះចេញចូលរៀនមកមកលេងមកមកហ្នឹងរៀនក្នុងពេលហ្នឹង OK មក ដក1លើ x គុណ2ដក1លើ x គុណ2ដក1លើ x ការ៉េលោកគ្រូ តាមមកវិញតាមនេះតាម ដក1លើ x ការ៉េ OK ដក1លើ x ដោយសារនេះដោយសារវា1ប៉ុណ្ណា បាទ1បូក1 2ហើយ ដកឲ្យ x គីប 4លើ x គីប x គីប 4លើ x ដោយសារនេះវា2ចឹងវាយកអាហ្នឹងវាអានមកវាណាអានមកវា គុណនឹង2 ដាក់ជា4ហើយនេះដោយសារហ្នឹងត្រូវឡើង OK ឡើងមកលេងវិញទៅដល់បងចឹងត្រូវឡើង OK ដក9លើ x គុណ ដក9លើ x គុណ4 អានេះវា3ណាអានេះវា3ចឹងដល់អា3គេដល់ស្រាប់ទៀតវាទៅជា9ណាទៅជា9ហើយនេះប្រសាទហ្នឹងត្រូវឡើងម្លេះអានមកឡើងម្លេះទៅ4 OK អញ្ចឹងប៉ុណ្ណឹងចម្លើយវាប៉ុណ្ណឹងហ្នឹងដូចឆ្ងាយមកមកព្រោះអានេះមកបន្តតាមអត់មានឆ្នៃអីទៀតទេប៉ុណ្ណឹងដល់ OK ខាងនេះក៏លុបបានហើយណាអានេះណាខទៅចាំខសាប់អ៊ីការ៉េស្មើឬការ៉េនៃ x បូកនឹងឬការ៉េនៃ x ការ៉េបូក1 OK ហ្នឹងចឹងនាំឲ្យ y ការ៉េព្រីមស្មើនឹង អានេះគេទៅប្រើរូបមន្តអីក៏គាត់អានេះតើប្រើរូបមន្តអីអាលំហាត់គេប្រើរូបមន្តអីគឺ y ស្មើនឹងឬការ៉េ អុយ OK ស្មើអីគេហ្នឹងរូបមន្តហ្នឹង ស្មើ1លើ2ឬអុយ 1លើ អុយ 2 prime ដក ស្មើ 1លើ2 អុយ prime ស្មើអុយ prime លើ2ឬ លើ អុយ 2ឬអុយ នេះនាំឲ្យ y គេហ្នឹងនាំឲ្យ y prime ស្មើចឹង កុំមានទឹកបង នាំឲ្យ y prime ចឹងនាំឲ្យ y prime ស្មើទៅគេ អុយ prime លើ2ឬអុយលោកគ្រូ បាទអញ្ចឹងវាទៅជាអុយ prime នៅលើ2ឬរេអុយ OK ចឹងណាទេហើយខ្ញុំដូចគ្នាដែរបើសិនគុំមិនចំណាំចាំមិនបានណាព្រោះសរសេរអុយនេះទៅជាស្វ័យគុណកន្លះ OK តែគុណកន្លះទៅបានហ្នឹងដែរទៀតហើយក៏វែងឆ្ងាយតាមដំណើររបស់វានឹងទៅចឹងនេះណាបាទណាចឹងបានអុយយើងស្អីឥឡូវហ្នឹងគាត់ស្គាល់អុយវាស្អីទេអុយវាអាណារិកម្មហ្នឹងគាត់អាណារិកម្មអុយវាគាត់អាណារិកម្មហ្នឹងអាក្រមអាណារិកម្មហ្នឹងគេហៅអាណារិកម្មណាចឹងអុយវាហ្នឹងចឹងមកឲ្យបានដែរណាបាទអុយ prime តែការ៉េបូកនឹង1 prime អាហ្នឹងអុយ prime នៅលើ2ឬការ៉េនៃអុយឬការ៉េអតែហ្នឹងមានលេខ2ទៀតអតែនៅបណ្ដោយឬការ៉េនៃ x ការ៉េបូកគាត់ហើយអានេះរ៉ាឌីកង់ហ្នឹងគេអុយហ្នឹងរ៉ាឌីកង់គេអុយអញ្ចឹងយកអាមក prime មកហើយលើ2ដងអាប្រធានហ្នឹងមកគេនឹងពលរូបមន្តគេចាត់ដល់បានហើយបានគាត់អាណាជាប់ AV ហ្នឹងទៅទៀត TV នៃបើកាលនេះក៏មិនមើល TV នៃ1 TV នៃ x បាទបាទ បានមួយលោកគ្រូ បាទអានេះវាជាប់ឬអុយទៀតនេះឬអុយភាសាទៀតឬហ្នឹងអុយវាស្អីគេឥឡូវហ្នឹងអុយវា x ការ៉េបូក1 អុយចាហ្នឹង prime ភាសាទៀត x បូក1 prime ហើយបានលើ2ឬអាអុយហ្នឹងដដែលទៀត x ការ៉េបូក1 OK ហើយអាពីរនេះនៅឲ្យស្ងៀមចឹងមក x ការ៉េបូក1 តែអារបស់ A ក៏ជាហ្នឹងហើយដដែលទៅ A បូកនឹងឬការ៉េនៃ x ការ៉េបូក1 OK yes អញ្ចឹងបានទៅធ្វើមកទៀតទៅមកទៀតមួយនេះនៅឲ្យស្ងៀមបូកនឹងអា DV នេះមួយជាលេខចឹង DV ចេញ0 OK ណាអាដល់ DV សម្រាប់ចោលបាន2ចឹងបាន2ហើយចំនួនមក2នេះចោលទៅចឹងវាសល់អីបែរត DV ទៅបាន2ដាក់2ចោលចំនួនមក2នេះចោលបានចឹងសល់ A លើអីលើឬការ៉េនៃ x ការ៉េបូក1 OK yes នៅលើ2ឬការ៉េនៃ x គុណនឹងឬការ៉េនៃ x បូកនឹងឬការ៉េនៃ x ការ៉េបូក1 OK អាណាក៏តម្រូវវាបែងហ្នឹងដាក់វាបែងចំអមមកចឹងបានតម្រូវវាបែងទៅទៅជាអីវាទៅជាឬការ៉េនៃ x ការ៉េបូក1ហើយនឹងបូក a ហើយនឹងចំអមមកបាន2ឬការ៉េនៃទូឬកាតូហ្នឹង OK បានទៅរឿងហូមនឹងទៀតបានហើយបានហើយអា x បូកឬការ៉េនៃ x ការ៉េបូក1 OK បានណាបានណាគឺការ៉េនេះគឺការ៉េនេះការ៉េនេះទៅការ៉េទៅមកបានណាការ៉េមកក្រាក់ទៀតមកបានពីរទៀត OK ណាការ៉េមកក្រាក់ទៀតមកបានតិចតែសល់ PDV គឺគេធ្វើម៉េចឲ្យនៅសល់តិចបំផុតឲ្យសល់តិចបំផុតហ្នឹងចម្លើយវាអសល់ទូសំណួរបាន9តអានោះទូព្រោះអត់តិចអញ្ចឹងឥឡូវគឺយើងអាចសរសេរចេញបានណាសេថា x បូកនឹងឬការ៉េនៃ x ការ៉េបូក1នេះ x យើងសរសេរ x មុនវិញណា x មុនវិញចឹងវិញហើយក៏ដាក់ថាឬការ៉េមកពាក់ឬការ៉េហើយលើជាការ៉េវិញ OK បំពាក់ឬរេឲ្យវាដើម្បីដូចមកក្រោមនេះហើយបើដាក់លេខរេវិញណាសម្រួលបានណាអញ្ចឹងវាបាន2ឬការ៉េនៃអីគេអេនេះឬការ៉េនៃ x ការ៉េបូក1ហើយគុណនឹងឬការ៉េនៃ x បូកនឹងឬការ៉េនៃ x ការ៉េបូក1 OK បានហើយទូទៅដូចសេច្បាស់ឲ្យទៅ x ការ៉េបូក1ចឹងអានេះវាមានដូចគ្នាវាចូលរឿងនេះណាវាចូលរឿងនេះឬការ៉េនៃ a ការ៉េលើឬការ៉េនៃ a OK ចឹងសម្រួលឬការ៉េនៃ a មុនទៅវាផ្សំឬការ៉េនៃ a OK បានហើយចឹងដូច្នេះ y prime របស់យើងស្មើអីមកទៅអស់ឬអស់ការ៉េហើយសម្រួលទៅ OK អស់ការ៉េហើយភាសាឬការ៉េនៃ x បូកនឹងឬការ៉េនៃ x ការ៉េបូក1 OK yes លើអីគេពីរដងឬការ៉េនៃ x ការ៉េបូក1នេះបាទទាំងសងណាគ្រូបញ្យល់ឡើងវិញទាំងអស់គ្នាក៏ឡើងវិញបាទដោយសារលំហាត់គេឲ្យមកទម្រង់ជាឬការ៉េនៃអុយទម្រង់ណាជាឬការ៉េនៃអុយដូច្នេះរូបមន្តថា derivative ទៅស្មើអុយព្រីមនៅពីឬអុយដំបូងបន្តស្គាល់ស្អីទៅជាអុយអុយគឺអារ៉ាឌីកង់ណាក្រោមរ៉ាឌីកាល់ហ្នឹងគេហៅរ៉ាឌីកង់អញ្ចឹងអុយហ្នឹងជារ៉ាឌីកង់ទៅស្រាប់បានបាទអូកាលណា x កាលណាតាសង x មួយអានេះគេពី x សង x មួយហ្មង x ម្នាក់ឯងសង x ហ្នឹងហ្មងគេគិតជា x មានតែថែមអីតែបន្តិចអាហ្នឹងគិតវាជាអុយឯង 2x x ការ៉េ x បូក1 x គិតជាអុយឯងតោះតែអក្សរ x ហ្នឹងមួយតែឯងហ្មងគេគិត x ហ្នឹងបាទ OK ហ្នឹងបាទអញ្ចឹងអុយនេះជាស្អីអុយប៉ុន្មានបាទឬការ៉េនៃអុយណាអុយហើយឆ្លើយមិនណាអុយអត់ទេអុយគឺជារ៉ាឌីកង់ហ្នឹងណាអុយជាស្អីអុយ ឬ x បូកឬ x ការ៉េបូក ការ៉េនៃ x ការ៉េបូក1ចឹងប៉ុណ្ណឹងលើលេខអាតពួកនឹងចេញទៅអាហ្នឹងអាចគេហៅអុយចឹងដល់ពេលគេធ្វើ derivative គេត្រូវយកអុយហ្នឹងមកធ្វើ derivative ហើយបានពីរដងលើពីរដងអាប្រធានតាមហ្នឹងមកវិញ OK ហ្នឹងហើយបានដល់អាហ្នឹងគេ derivative នេះ derivative ចឹង derivative x គេតាមមកមួយហើយនេះយើងរើសអុយទៀតគឺអុយទៀតអុយគេអីគេហ្នឹងអុយទៀតស្អីគេ x ការ៉េបូក1ចឹងគេត្រូវយកអា x ការ៉េបូក1ព្រីសិនហើយលើពីរដងហ្នឹងទៀតរូបមុននេះចឹង OK បានហើយក៏ derivative មួយចេញហើយចូលណាអា derivative នៃ x ការ៉េ 2x x มันសម្រួលពីរចោលទេសម្រួលពីរចោលសល់តែ x ទេតែបានហ្នឹងចឹងវាសល់តែ x ទេនេះចឹងពីរចោលសល់តែហ្នឹងហើយក៏មកចេះ x ទេ OK ហើយទៀតហើយនេះហើយបានគេតម្រូវទៅបាយរួមគេបាយរួមទៅគេបានអាហ្នឹងឡើងមកដល់ចេះទៅពុកមកទេអាគេបាយស្លាកចោលហើយ OK ហើយទៀតហើយដល់មកគេសេរីដូចជាសារនេះសម្រួលគ្នាគេដាក់ x មកវិញហើយដាក់ទៅការ៉េហើយដាក់ទីរ៉េដើម្បីសម្រួលនេះចោល OK ព្រោះវាចោលទៅសោះtôiធ្វើរបៀបមួយទៀតដោយសរសេរមិនសូវស្ញាមសាក់ញ៉ាំចេះគេប្រើល្បិចមួយទៀតគេប្រើវិធីសរសេរមួយទៀតអត់ត្រូវសាក់ញ៉ាំអញ្ចឹងឯងណាក៏មើលអត់គ្នាគេប្រើវិធីសរសេរមួយទៀតដោយមិនសូវសាក់ញ៉ាំប្រហែលដោយគេប្រើល្បិចអានេះគេហៅ style យកកូនទៅផ្ញើយាយវាយើងរៀនចប់សពគ្រប់អស់ពីការជាប្តីប្រពន្ធបានកូនមួយប្តីក៏ធ្វើការប្រពន្ធក៏វល់ធ្វើការចឹងបាក់កូនញញពេកយកកូនទៅផ្ញើជាវានៅខេត្តកំពង់ចាមអញ្ចឹងទៅ តែញ៉ាទៅលុយឲ្យទិញតពួយចៅបាត់ហ្នឹងទៅមកទៅកូននឹងធំអញ្ចឹងវិញគ្រូប្រើ style ហ្នឹងបាទប្រើ style ហ្នឹងក៏ដាក់របៀបសរសេរមួយទៀតនេះសរសេរទី2តើរំលឹកដល់តែទេគាត់ថារបៀបសរសេរហ្នឹងវា y ស្មើ x បូកនឹងឬការ៉េនៃ x ការ៉េបូក1អូខេហ្នឹងចឹងនាំឲ្យអត់ទៅមើល y ព្រីមស្មើនឹងចឹងដែរសិនអាមានដំបូងដែរទេប៉ុន្តែតាមនោះបានគូប្រើបែបជាគុណញ៉ៃវាហ្នឹងចឹងអុយបូកនឹងក៏ការ៉េបូក1អាហ្នឹងអុយព្រីមណាព្រីមនៅលើ2ឬការ៉េនៃអុយគឺ x បូកនឹងឬការ៉េនៃ x ការ៉េបូក1អូខេហ្នឹងអញ្ចឹងមកដល់ទៅហ្នឹងណាប្រើបែបជាគុណយើងបានហ្នឹងហើយប្រើបែបជាគុណញ៉ៃវាមានន័យថាគេរុញនេះនេះសិនរុញវាឲ្យទៅសិនអញ្ចឹងបាន y ព្រីមគុណនឹង2ឬការ៉េនៃអាហ្នឹងគេប្រើបែបជាគុណញ៉ៃវាហ្នឹងហើយកុំឲ្យវានៅច្រើនជាន់ពេកហើយដាក់ស្មើយកតែម្ដងទៀតរុញអាហ្នឹងទៅដល់ញ៉ៃសិនហើយស្មើនឹងពេលវាហ្នឹង1បូកនឹងអុយព្រីមបានហើយ x ការ៉េបូក1ព្រីមនៅលើ2ឬការ៉េនៃហ្នឹង x ការ៉េបូក1អូខេដល់នេះបានស្មើមកព្រោះយ៉ាងហ្នឹងតើយើងជប់សរសេរវាទុកឲ្យនៅក្នុងសិនហើយចឹងបានទៅដូចមិនចឹងយើងសម្រួល2បានទេវេទៅណាព្រោះ2បានណាហើយដល់ទៅបាយឡើងទៅបានអីឬការ៉េនៃ x ការ៉េបូក1ណាអញ្ចឹងវាបានឬការ៉េនៃ x ការ៉េបូក1បូក x ដល់ហើយយល់ទេវេនៃ1ទៅ0ទៅនេះបានពី x លុបពីបានអញ្ចឹងអស់2ណាហើយបញ្ជូនវាសម្រាប់វាបាយឡើងមកដល់ទីចឹងត្រង់មកគឺត្រូវរំលែងចឹងវាទៅជាអាហ្នឹងការយើងកាត់បន្ថយអានេះឲ្យយើងស្រួលគ្នាច្រើនពេកអូខេចឹងទៅជាម៉េចវាទៅជាក៏ដាក់ស្មើចឹងដែរអានេះទៅដែរទេចឹងវាស្មើនឹងបញ្ជូនទៅទៀតមកបញ្ជូនទៅទៀតចឹងបានអីស្មើនឹង x ការ៉េព្រីមគុណនឹង2ឬការ៉េនៃ x ការ៉េអត់ x ទៅបូកនឹងឬការ៉េនៃ x ការ៉េបូក1បញ្ជូនអាហ្នឹងមកទៀតបញ្ជូនមកទៀតបានកូនទី2បញ្ជូនមកទៀត1ស្មើនឹងយើងដាក់អានោះឬការ៉េចឹងឬការ៉េនៃ x ការ៉េបូក1អូខេឬការ៉េដាក់រេតាមហើយតម្លៃការ៉េដាក់ការ៉េតាមហើយដាក់ការ៉េតមកក៏កាត់មួយចោលក៏កាត់មួយចោលនេះចុងបញ្ចប់បញ្ជូនចុះមកវិញអូខេវាដូចគ្នាណាប្រើចំណុចដូចគ្នាប៉ុន្តែគឺសម្រួលក្នុងការសរសេរបន្តិចអានេះរបៀបយកកូនទៅផ្ញើនិយាយពីអូខេពីដងគឺការ៉េនៃចុងបញ្ចប់ចាំយកមកវិញហើយយើងចាំឲ្យធំបន្តិចសិនណាចាំយកមកនៅជាមួយវិញហើយអញ្ចឹងណាចុងបញ្ចប់ត្រូវយកមកវិញទាំងអស់ទុកឲ្យក្នុងនិយាយនៅតែឯងវិញអូខេណាហើយបាច់យកកូនទៅផ្ញើនិយាយពីចឹងអានោះយើងសេស្ញែបន្តិចណាគាត់សេជាមួយគ្នាសញ្ញាមកប៉ុណ្ណឹងគិតដូចនេះទេទីហ្នឹងគឺគេរុញយកផ្ញើសិនគេជឿសេដែរណាចុងក្រោយបានទាញមកវិញទាំងអស់អូខេថ្ងៃណាកាន់យើងក្រុមហ៊ុនទៅហើយអញ្ចឹងច្បាស់លោកគ្រូច្បាស់ណាស់បាទចា បាទលោកគ្រូ។ ឥឡូវឃើញកុំមើលរបៀបទី2ដែលគ្រូយកអំបាច់យកកូនញ៉ាយីវាហ្នឹងបើយល់ទេ យល់លោកគ្រូ។ គ្រូធ្វើរបៀបទី2ហ្នឹងប្រយោជន៍វាស្អីគេហ្នឹងណាបាទ។ ងាយស្រួលក្នុងការសម្រួលឲ្យមើល។ ងាយស្រួលក៏ស្អីវាមិនសូវស្ងាត់ទេចាំមែនទេស្អី បាទលោកគ្រូ។ អាទីរឿងទី1តាមធម្មតាហ្នឹងគឺវាត្រួតគ្នាទៅមកទៅស្ងាត់តែយើងយកញ៉ាយហ្នឹងវាស្រឡាញ់ហើយចង់បញ្ចប់តាមរហូតចប់ទៅវិញឯង OK មែនហើយ? បាទលោកគ្រូ។ OK ចឹងក៏អាចធ្វើឡើងវិញសាកមួយដងតែអ្វីដែលទទួលបាននេះហ្នឹងក៏អាចធ្វើឡើងវិញបាទអាហ្នឹងហើយខាងនេះមានទៀតខាងនេះទៀតសម្រាប់ទេខ្ញុំទៅសូមមកចេះថាខ្ញុំចាំខាងទេខ្ញុំទៅសូមបាទធ្វើណាបាទធ្វើ OK ចឹងខាងគ្រូនៅទីបានហើយព្រោះយើងទៅខាងធ្វើហើយគុំជាមួយជាមួយការណាគេទេបើបាទកន្លែងទេទេហ្នឹងមកទៅនេះបើកន្លែងនេះដើម្បីជួយជំនួយមកដែរយើងហ្នឹងគឺជំនួយមកដែរយើងពិសេសអត់ទេជំនួយមកដែរចឹងលោកអ្នកគ្រូតាមណាអនេះបើគាត់ធ្វើឡើងវិញទាំងអស់ហើយបងប្អូននៅក្នុងពេញក៏អាចមានពេលចំណុចទៀតមកក្រុមហ៊ុនរបស់ឡាយទីមកទីស្នាក់ការចលនា JV យកទុកមុនសូមយកទៅទៀនទៅអីហ្នឹងណាហើយកូនខែបើសិនបានឡើងវិញក៏មករៀនមកទាំងអស់គ្នាមក OK មកហើយបើទុកឲ្យទីស្នាក់ការរបស់ឡាយ OK ហើយហើយមកសួរតិចប្រព័ន្ធទាំងអស់គ្នាព្រោះកែងខ្ញុំចូលចង់រៀនពីមីទៀតណាសាស្ត្រពីមីទៀតក្រុមហ៊ុននឹងរៀបចំពួកពីមីឲ្យមករៀនបន្តមកពីនេះ លោកគ្រូមានគួរជីវៈ ឥឡូវហ្នឹងចេះឥឡូវហ្នឹងយើងរៀបចំពីមីសិនព្រោះវាធ្វើសាស្ត្រមិនសង្ការពេលប្រឡងអីច្រើនអញ្ចឹងណាកន្លងមកខ្ញុំរោងមានទាំងអស់ហ្នឹងប៉ុន្តែដោយសារពេលយើងមានចំណាប់អារម្មណ៍ហ្នឹង លោកគ្រូសាកសើបាន បាទ តន់លោកគ្រូតន់ លោកគ្រូនិយាយថាគីមីហ្នឹងគេជ្រើសយកគ្រូណាមកពី គ្រូមិនได้សល់គ្រូមិនได้សល់ អូលោកគ្រូ ថាឥឡូវចាប់ដើមថ្ងៃណាវិញគ្រូ? ថ្ងៃ24មិនដឹងឥឡូវហ្នឹងគ្រូគុំមកធ្វើជាមិនតែសាកមើលថាដើរបើបានប្រហែលអ្នកប៉ុណ្ណាបានម្នាក់បើសិនជាបានសំងថាដំណើរការក៏បានគឺថ្ងៃ24ចាប់ដើមបានទីទីចូលគឺចូលទៅដល់គ្រូក៏រៀនយើងអាគ្រូអានេះគ្រូរៀនតែមួយរយៈមួយថ្ងៃទេដល់ថ្ងៃនេះទេដល់ទៅថ្ងៃ24ទៅនៅក្នុងសាលា JCB គេបើវិញ្ញាសាថ្មីទេវិញ្ញាសាទី1ថ្មីហ្នឹងគ្រូរៀនពួកយើងក៏ដូចគ្នាតែបាត់នឹងតែដល់ហើយចុះគ្រូនេះក៏ចឹងដែរគឺដូចគ្នាដែលបានតែដល់ក្នុងពុទ្ធក៏រៀនក្នុងណាជាវិញ្ញាណគឺក៏រៀននៅក្នុងនេះគឺចឹងដូចគ្នាដូចគ្នាមួយចឹងដែរ ចឹងសិស្សវិញ្ញាសាធៀមបាក់ដុកហ្មងលោកគ្រូ? បាទវិញ្ញាសាគេតម្រង់គឺដើរឲ្យហ្មង បាទ។ លោកគ្រូខ្ញុំសូមសួរមួយថ្ងៃសៅរ៍ថ្ងៃអាទិត្យរៀនអត់លោកគ្រូ? ថ្ងៃសៅរ៍អាទិត្យអត់រៀនទេបាទរៀនទេយើងរៀនចាំដល់សុក្រណា ចាលោកគ្រូ។ ថ្ងៃសៅរ៍អាទិត្យគឺស្ដាយវាឡើងវិញឡើងវិញឡើងវិញណាហើយឥឡូវមិនដែរគឺគ្រូមានចំណាប់អារម្មណ៍រឿងទី2តែដល់គ្រូ ថ្ងៃមុនខ្ញុំរកចុះឈ្មោះដែរតែគាត់ថាសិស្សអត់គ្រប់ចំនួនចឹងគេអត់បើក មានគេស្គាល់មកច្រើនចឹងដែរហើយគ្រូក៏ថាឲ្យទី1មកវិញចឹងក៏គ្រូចង់ បាទលោកគ្រូ។ ពីយើងនេះយើងនឹងបានពរៀនបាននេះតើស្ម័គ្រចិត្តរៀនទី2មកបន្តទៅនេះជាមួយผมចំនួនប្រហែលអ្នក មួយខែ10ដុល្លារដូចចំណិតដែរមែនលោកគ្រូ? បាទ។ មួយខែ10ដុល្លារដូចចំណិតដែរមែន? គ្នាទេរៀនបាទហើយក៏សម្រាប់គឺដែរគ្រូយើងថ្នាក់8នៅសាលា JV ហ្នឹងដូចគ្នាហ្នឹងតែគ្រូមុនគ្រូរៀននៅសាលា JV តែគ្រូបែបគាត់ អូលោកគ្រូសុំសួរមួយនិយាយថារយៈពេលមួយខែហ្នឹងដូចកណិតយើងមិនចាប់ដើមថ្ងៃ10ចឹងលោកគ្រូ? ហើយដល់ពេលចប់វិញត្រូវថ្ងៃ10ខែ8ត្រូវមែនគ្រូ ពូអាចថែមឲ្យទៀតទៅណាអាអីទេក៏អាចថែមឲ្យដល់ថ្ងៃឡាជិះឈប់ពីការណាឈប់ហ្នឹងគាត់ពូថែម បាទបាទលោកគ្រូ លោកគ្រូស្ដាប់អត់បានផងលោកគ្រូ Like internet អី អឺចេះយើងចូលថ្ងៃ10ហើយត្រូវថ្ងៃដល់ថ្ងៃ10ខែ8វាអស់អាខែយើងដែលក្នុងមួយខែហ្នឹងប៉ុន្តែតពីហ្នឹងទៅប្រហែលថ្ងៃទៀតរហូតដល់ឈប់ហ្នឹងពូ free ឲ្យទេអីពូរៀនស្មើនឹងមកចេះវិញមកដល់ឡាចេះវិញមកពូ free ឲ្យហ្នឹងអីទេ បាទអរគុណលោកគ្រូ ហើយឡាចេះវិញឈប់ថ្ងៃណាបានយើងឈប់ថ្ងៃណា បាទអរគុណលោកគ្រូសូមទៅរៀនដល់ផ្ទះ អរគុណច្រើន ហ្នឹងហើយពូ free ឲ្យទៅដល់យើងហ្នឹងហើយមិនបងខាងនេះទៀតបាទហ្នឹងហើយតែពួកគីមីយើងនិយាយមិនតាន់ចាប់រឿងគីមីមិនតែមិនអឺឡងមកចេះកុំមកថាកូនស្ម័គ្រចិត្តណាកូន comment មក global line តិចមក comment មកថាសូមចុះឈ្មោះគីមីមក page global line ប៉ុណ្ណាតាមបានទេចូលមក page global line លោកគ្រូ ចុះឈ្មោះគីមី បាទបាទលោកគ្រូ ដើម្បី survey ថាប្រហែលអ្នកនឹងដើម្បីគ្រូសង់ស្ទង់មើលថាប្រហែលអ្នកថាអាចដំណើរការបានឬអត់ណា បាទ ទេហ្នឹងក៏កុំភ្លេចបើមានចំណាប់អារម្មណ៍គឺកុំភ្លេច comment មកថាសុំចុះឈ្មោះរៀនទីមីម៉ោង7 8ហ្នឹងជាមួយគ្រូមានណៃសដាក់តែចឹងទៅណាហើយចឹងសូម លោកគ្រូចាប់ផ្ដើមមានថ្ងៃណាដែរលោកគ្រូ ថ្ងៃ24គឺថ្ងៃសាលាជាវិទ្យាចាប់ដើមសូមចុះឈ្មោះប្រសេចឹងណា លោកគ្រូអាចបើកវគ្គហ្នឹងមុនថ្ងៃ24អីតិចបានលោកគ្រូ ទីមីអឺអត់អីទេក៏ឲ្យតែថាវាបានចំនួនច្រើនហើយព្រោះអាចអញ្ជើញគាត់មកមុនមួយថ្ងៃពីរថ្ងៃក៏បានដែរឲ្យតែថាបានចំនួនទៅណា បាទព្រោះថ្ងៃ24ទៅវារៀង រូបងិនណៃសោតហើយយ៉ាងងិនណៃសោតអូខេបើគាត់សេ comment ដែរចឹងហើយសូមចុះឈ្មោះចូលរៀនទីមីជាមួយលោកគ្រូនៅសោតក៏ដាក់ឈ្មោះកូនឈ្មោះអីយ៉ាងមកឈ្មោះអីយ៉ាងមកណា លោកគ្រូរៀនគីមីតពីម៉ោងកណិតនឹងមែនលោកគ្រូ អត់តែនៅសោតមក7 PM ទៅ8 PM មានតែមួយម៉ោងហ្នឹងទេណាគ្រូក៏មានម៉ោងហ្នឹងដែរព្រោះយើងចាប់តាមដំណើរការគ្រូអត់ទាន់លេទេណាអត់ទាន់ចាំមានចាំម៉ោងទេតែគាត់ស្អីចឹងមក7 PM ទៅ8 PM ក៏ស្អីចឹងហ្នឹងអត់មានថាបានហើយ បាទលោកគ្រូ បាទ បានលោកគ្រូ បាទលោកគ្រូ គ្